សួស្តីបងឥឡូវខ្ញុំមានហ្គេមឲ្យបងលេងរបៀបខនតាទាយផ្លែឈើខ្ញុំឲ្យបងញ៉ាំអាម៉ុនមុនហើយបងតាពីឲ្យអត់តន់លេពេកអញ្ចឹងខ្ញុំឲ្យបងភ្លក់ផ្លែឈើ3មុខអញ្ចឹងបើសិនជាបងទាយត្រូវទាំង3មុខហ្នឹងអាហ្នឹងបងខាងខ្ញុំមានកាដូឲ្យបងតែបងត្រូវបិទភ្នែកញ៉ាំ ហ្នឹងហើយបងបងហាមាត់បង ហាមាត់ ណាធំទី OK បងញ៉ាំពីបង បងតាពីទាំងអស់ហ្នឹង បើកភ្នែកវិញបានបងបាទញ៉ាំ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 ពីឲ្យម៉ាត់បងឲ្យចាំទាយ ឆ្ងាញ់អត់បង អត់រសជាតិ អឺអាចទាយផ្លែឈើមាន3មុខអាហ្នឹងអាចលាយបន្លែមួយមុខដែរបងអាចទាយថា3ហ្នឹងមានអីខ្លះអានបានថាមានអីខ្លះចឹងក្នុង3មុខហ្នឹងមានអីខ្លះចឹងណា តសក់ ចា ចាប់ពីមកជូរ ចា ហើយពីងប៉ោះអេច្រឡំអឺផ្លែប៉ោម អាហ្នឹងចម្លើយចុងក្រោយមែនត្រូវការដូរអត់បងចង់ដូរចម្លើយអីអត់ បងអត់ដឹងរសជាតិទេ ឥឡូវច្បាស់ហើយយកចម្លើយហ្នឹងណា បង OK ចម្លើយត្រឹមត្រូវមាត់ថាអត់ដឹងរសជាតិទេប៉ុន្តែទាយដល់ដងឲ្យត្រូវយកមកប៉ុណ្ណាណា បីរសជាតិនឹងចូលគ្នាអត់ដឹងរសជាតិណាបង ឥឡូវតោះបងខ្ញុំសុំកង់ ABA មកខ្ញុំបាញ់ឲ្យបងដោយសារតែអ្នកឈ្នះអើយត្រូវបានរង្វាន់មួយរៀលអ្នកនរគ្នាឃើញអត់1ដុល្លារស៊ឺស៊ឺយកហ្មងអត់មានបន្លំទេណាបង ជូ ជូ បង បង តែជូបង អរគុណចាអរគុណចា អរគ្នាឥឡូវហ្នឹងខ្ញុំឃើញមុខសញ្ញាមួយទៀតហើយនេះនៅខាងក្រោយខ្នងយើងនេះ អ្នកនរគ្នាគាត់ភ័យខ្ញុំក៏ភ័យដែរតែខ្ញុំតែញ័រទៅទៅទៅកុំតាន់លេវបងថាវាពេញ គាត់នៅតែពីអីមាត់សិន ញ៉ាំញ៉ាំញ៉ាំឆ្ងាញ់បង ញ៉ាំឈ្ងុយ លើកមិនដាក់កាមេរ៉ាមួយបង ហើយបង OK អញ្ចឹងសូមបងបិទភ្នែកសិនណា OK មិត្តភក្តិគាត់អត់មានជួយបោះប្រយ៉ងទេណា អត់អីបងខ្ញុំបង្កើតទុកទាយ OK មកសុំខ្ញុំអត់បង ខ្ញុំតិចបងថាវាមាន3ផ្លែអាចាក់ដឹងថាក្នុងមាត់ថ្ងៃហ្នឹងមានផ្លែឈើអីខ្លះ ញ៉ាំដំបូងដឹងថាមានតសក់តបមកប៉ោម ចា ហើយទៀតបងពេលពេលដែលតាពីញ៉ាំចូលហើយរសជាតិវាបែបណាវិញ និយាយទៅវាផ្អែមហើយផុសផុសហើយក៏ស្រួយតិចតិច OK OK ផ្លែទៀតដឹងថាផ្លែឈើអីអត់បង ខ្ញុំទាយចោលតែខ្ញុំគិតវាផ្អែមខ្ញុំគិតថាវាអាចតពាំងបញ្ជូរ ចំណុចដែលត្រឹមត្រូវប៉ោមរសាជាមួយនឹងក្រូចអឺទោះបងចាញ់ក៏ដោយប៉ុន្តែបើសិនជាបងជួយ follow page ខ្ញុំណាបងនឹងបានរង្វាន់ដូចគ្នា OK អត់ OK បង ចាបងទៅទៅ អើសួរម៉ែបង អូយស្រួលណាស់លេងកាមួយខ្ញុំហ៎បាយថ្ងៃក្រោយឃើញខ្ញុំអីចឹងមិនចូលថតទៀតក៏អត់អីដែរលើកក្រោយមានអាពិសេសជាង លើក្រោយមកទៀត OK follow រួចជាស្រេចចឹងរង្វាន់ថ្ងៃហ្នឹងគឺពួកខ្ញុំជូនបង1ដុល្លារសម្រាប់ អូខេ ការលេងហ្គេម អរ ហ្នឹង គុណបង សប្បាយចិត្តអត់បង សប្បាយចិត្តបង សប្បាយចិត្តហ៎ នេះចា1ដុល្លារស៊ឺស៊ឺតើហើយ អរគុណច្រើនបង តើអ្នកទាំងអស់គ្នាឥឡូវយើងឃើញកូដដៅយើងមួយទៀតតៃតទៅសួរកំដងទាំងអស់គ្នា Hello បង សួស្តីបង អឺបងតាពីឲ្យអត់លេបទេណាបង បងបង តាពី តាពីទុកសិន ឲ្យតែតាពីឲ្យម៉ត់សិនបង អូខេ ឆ្ងាញ់បង ឆ្ងាញ់ កុំតាន់លេបបងអឺមកឥឡូវតាពីសាប់ហើយសូមបងបិទភ្នែកសិន បិទភ្នែកដាក់បីមុខបងអាចហាមមាត់ OK មកសុំហាមាត់ បងតាពីឲ្យចូលគ្នាបងបាច់បើកភ្នែកដែរ មិនដែរបង ទីដឹងឲ្យបងថាបីមុខហ្នឹងមានអីខ្លះ អឺមានរសជាតិអឺថ្សក់បង ហើយអី ហើយអីទៀតបង អឺថ្ពាំងបញ្ជូរ ចាហើយមួយទៀតអីគេដែរបង ហើយមួយទៀតអឺផ្លែប៉ោមមក អឺត្រូវអត់បងត្រូវអត់បង កៃ ទាំងអស់មានអីខ្លះបង អឺយើងមានជាមួយនឹងតសក់តាពីមួយជូរហើយជាមួយនឹងផ្លែក្រូច អូបាទ ប៉ុន្តែបើសិនជាបងអាច follow TikTok របស់ពួកខ្ញុំបាននឹងបងនៅតែបានកាដូនឹងដូចគ្នាអរគ្នាឥឡូវគាត់អត់ទាយខុសតែមួយមុខទេប៉ុន្តែបែបគាត់បានជួយ follow TikTok របស់ពួកយើងចឹងពួកយើងនៅតែឲ្យកាដូគាត់ចឹងគាត់ទទួលបានទឹកប្រាក់1ដុល្លារអ្នកទាំងអស់គ្នាសប្បាយចិត្តទេបង សប្បាយចិត្តបង មានអារម្មណ៍មិនដែរបង អឺមានអារម្មណ៍ថាអឺស្ងាត់ស្ងាត់ បានលុយ បានលុយបានលុយងាយងាយហើយស្រួលស្រួលហ្មង OK ចាអរគុណច្រើនណាស់បងចាតោះមុខសញ្ញាមួយទៀតទេតាសួស្តីបងមកបងហាមកទៀត OK តែពេលហើយគេថារសជាតិហ្នឹងរសជាតិបែបណាចឹងណា ហើយផ្លែឈើហ្នឹងផ្លែឈើអីគេចឹងណាបង ឈ្មោះផ្លែឈើ ហ្នឹងហើយ ចាចា ខូចប៉មពាំងបញ្ជូរ អើឆាប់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 អឺឥឡូវហ្នឹងបងចង់ដូរចិត្តអត់បងចង់ដូរចិត្តអត់ហើយចម្លើយហ្នឹងគឺច្បាស់អត់ ចង់ក្រោយមែន ហើយនេះតើគ្នា ច្បាស់100% ច្បាស់ណាស់100% OK អឺចង់ឥឡូវហ្នឹងសម្រាប់ចម្លើយរបស់គាត់គឺ OK ត្រឹមត្រូវចង់សម្រាប់ហ្គេមហ្នឹងបងទទួលបាន1ដុល្លារហ្នឹងហើយ OK អ្នកទាំងអស់គ្នាឥឡូវហ្នឹងគឺគាត់បានឈ្នះហ្គេមរបស់យើងហើយអញ្ចឹងគឺគាត់ទទួលបានជាមួយនឹង1ដុល្លារឥឡូវហ្នឹងគឺខ្ញុំបានបាញ់ជូនគាត់ហើយហើយច្រើនបងចាអរគុណ bye bye.